មានមករៀនយ៉ាងអីហ្នឹងតើហ្នឹងហើយអាគមយើងរៀនហ្នឹងហើយបងហ្នឹងហើយបងហៅគាត់ពីបរិបទឲ្យធ្វើពូមែនទេសាននេះពូជាសាននេះបាទតែមកតែយើងនិយាយគ្នាគាត់ចូលតំណែងទាំងយើងគឺយើងមានចិត្តមានចិត្តក្នុងរដ្ឋធម្មនុញ្ញពូអានហើយសុខចិត្តពុទ្ធលីដើម្បីឡើងខែមកអញ្ញាញនិយាយរបស់គេដល់ហើយតាទៅតាមតាទីហើយតាខាងទី2ទៅទៅតាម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 ទ
គុំចងទីការប្រមូលដុំគ្នាបាទនេះយើងប្រមូលដុំ3 4អ្នកនឹងបង្កើតទៅនយោបាយហើយយើងចង់បង្កើតគណៈបកបានសិទ្ធិរបស់យើងបាទសិទ្ធិនេះត្រូវកំណត់ក្នុងច្បាប់បាទធ្វើតាមច្បាប់អញ្ចឹងអានេះបានន័យថាចែកនៅក្នុងច្បាប់មានហើយស្រេចបាទបាទអញ្ចឹងបើយើងទៅបើសមាគមទៅបើបាក់ក៏ស្រោតច្បាប់ដែរអត់ខុសច្បាប់ទេអញ្ចឹងពយល់អញ្ចឹងទៅណាប្រជាពលរដ្ឋខ្មែរទាំងឡាយអាចចូលរួមក្នុងអង្គការមហាជនជួយគ្នាទៅវិញទៅមកការពារសមត្ថផលជាតិនិងសន្តិភាពសង្គមតើខ្លឹមសារក្នុងនោះចង់បង្ហាញពីរបៀបអីតែវាមកបញ្ជាតទៅគឺថាពោឈប់ឈប់ឈប់ចាំស្ដាប់ខ្ញុំយកកលើប្រជាពលរដ្ឋខ្មែរទាំងឡាយខ្មែរទាំងឡាយមិនមែនតែខ្ញុំមួយគឺគូដែរបងអរគុណអរគុណបាទជម្រាបសួរបងអូខ្ញុំនៅកៅតកែវបងកៅតកែវបាទបងតូនីគាត់យកខោអាវគាត់ហើយណាចូលរួមក្នុងអង្គការមហាជនជួយគ្នាទៅវិញទៅមកការពារសមត្ថផលជាតិនិងសន្តិភាពសង្គមបាទអញ្ចឹងបាទយើងបកស្រាយពីជាពលរដ្ឋអនឡាញហ្នឹងមានន័យថាមិនត្រូវបាទសិតបាទមានសិតបាទពលរដ្ឋអាចចូលរួមក្នុងអង្គការសហគមន៍អង្គការមហាជនអញ្ចឹងបានន័យថាមហាជនពាក្យថាមហាគឺជនដែលច្រើនឧទាហរណ៍ឧទាហរណ៍បាទខ្ញុំធេងឧទាហរណ៍នៅក្នុងវត្តអារាមមួយអញ្ចឹងយើងចូលក្នុងសមាគមប៉ុន្តែមាននៅក្នុងច្បាប់ហើយមានច្បាប់ចែងណាកុំឲ្យយើងទៅធ្វើអាវិខាងសនាខុសដែលអត់មានរឿងអីដែលប្រះចាកឲ្យមានបញ្ហាក្នុងសង្គមយើងហ្នឹងគឺយើងមានច្បាប់ចែងត្រង់ជួយគ្នាទៅវិញទៅមកអញ្ចឹងពូឲ្យខ្ញុំអាចជួយគ្នាទៅវិញទៅមកបាទដូចបាយហ្នឹងការពារសមត្ថផលជាតិនិងសន្តិភាពសង្គមបាទសង្គមបាទខ្ញុំជួយគ្នាទៀតនិយាយថាយើងមិនជួយគ្នាហ្នឹងតាមមកសង្គមហើយយើងបរិបទឥឡូវអូនមកពីខេត្តទេអូមកពីប្រភពស្រុកភូមិទេពូមកពីទេខ្ញុំមកទេតែយើងមកចូលរួមគ្នាឲ្យបង្កើតនេះជាសន្តិភាពនេះអញ្ចឹងយើងអត់មានបានយកកាយវិការចិត្តយើងទៅប្រឆាំងគ្នាអញ្ចឹងសន្តិភាពមានប៉ះពាល់ដល់អ្នកដទៃដែរអរសាភាពស្ងាត់ស្ងាត់រក្សាសន្តិភាពបានន័យថាឲ្យវាមានសន្តិភាពអញ្ចឹងណាបាទសន្តិភាពអត់មានមកបបញ្ហាណាមេត្រា43ប្រជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិពេញទីខាងជំនឿបាទចង់ជឿអីយឺសិតបងបាទបាទទៅពេលតាហាងគាត់គេទេប៉ុន្តែមនុស្សនឹងជាប្រត់ជាមនុស្សតែយើងជឿពីតាមតាមអត់ទេចាចាពូសាសនាផ្សេងទៅផ្សេងទៅខ្ញុំផ្សេងអានឹងជាសិទ្ធិរបស់ខ្ញុំពូជឿសាសនាជាសិទ្ធិរបស់ពូប៉ុន្តែអ្វីដែលត្រូវយកជាគោលគឺច្បាប់ស្រាប់ដូចគ្នាអញ្ចឹងអានឹងហៅថាបាទបានសេរីភាពខាងជំនឿនិងការប្រតិបត្តិខាងផ្លូវសាសនាត្រូវបានរដ្ឋធានាក្នុងលក្ខខណ្ឌ
ដែលមិនប៉ះពាល់ដល់ជំនឿនិងសាសនាដទៃដែលកោតដល់សណ្ដាប់ធ្នាប់និងសន្តិសុខសាធារណៈបាទប៉ះពាល់លើកខ្លៃខ្លឹមសារហ្នឹងមកតើភាពខាងជំនឿហ្នឹងឯនឹងការប្រប្រតិបត្តិខាងខាងជំនឿបាទសេរីភាពចង់សេរីភាពខាងជំនឿបានន័យថាយើងមានសេរីភាពជ្រើសរើសជំនឿអ្វីក៏បានដែរបាទបាទហើយយើងថាស្រេចទៅលើយើងជឿទៅសាសនាណាក៏បានដែរនឹងការប្រតិបត្តិខាងសាសនាបាទតាមខាងផ្លូវសាសនាគឺយើងធ្វើមិនអោយវិខុសពីពីនេះមានឡប់ពីបុរាណគាត់ជឿអីគឺតាមហ្នឹងក៏បាទប៉ុន្តែយើងគោលយើងដាក់ឲ្យស្ដាប់ឯងស្ដាប់ខ្លួនស្ដាប់សាសនាហ្នឹងមួយស្ដាប់ខ្លួនជឿនេះក្នុងអង្គហ្នឹងដែរមានប្រព័ន្ធដល់ជំនឿរដ្ឋអញ្ចឹងរដ្ឋមានជំនឿអីជំនឿរបស់រដ្ឋយើងមិនទៅប៉ះពាល់ទេបាទបាទដូចយើងយកមកគោលសាសនាជាសាសនារបស់រដ្ឋអញ្ចឹងបាទបាទហ្នឹងទៅគោលជប់ត្រង់បានរដ្ឋទីនេះក្នុងលក្ខខណ្ឌដែលមិនប៉ះពាល់ដល់ជំនឿឬសាសនាបដិទៀតដល់សណ្ដាប់ធ្នាប់និងសន្តិសុខសាធារណៈបាទអញ្ចឹងយល់ពីក្នុងគ្លៀខ្លឹមសារហ្នឹងព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋបាទអញ្ចឹងហេតុអ្វីបានជាពុទ្ធសាសនាយើងដាក់ជាសាសនារបស់រដ្ឋលោកវិជាបរដ្ឋនេះជាច្រើនដែលគោរពសាសនាពុទ្ធបាទបាទច្រើនបាទយើងក្រៅជាច្រើនយើងរដ្ឋហ្នឹងក៏សាសនាពុទ្ធរដ្ឋហ្នឹងក៏កាន់សាសនាដែរហើយរដ្ឋក៏ដែរសាសនាពុទ្ធដែរបាទយើងមើលពុទ្ធសាសនាទី1ឥឡូវក្នុងច្បាប់បានចែងប្រទេសកម្ពុជាជាប្រទេសលទ្ធិប្រជាធិបតេយ្យអញ្ចឹងហ៎អញ្ចឹងរាល់ការដឹកនាំរបស់ពុទ្ធគឺពង្រៀនមនុស្សឲ្យមានលទ្ធិជាថ្កៃគ្នាហ្នឹងអត់អញ្ចឹងហើយអូនបាទមេត្រា44ជនណាក៏ដោយទោះជាគុលក្តីជាសមូហភាពក្តីមានសិទ្ធិជាកម្មជាម្ចាស់កម្មសិទ្ធិចឹងជនណាក៏ដោយបាទទោះជាបុគ្គលក្តីទោះជាខ្ញុំក្តីទោះជាសមូហភាពក្តីរួមទាំងពូខ្ញុំបានហេតុរួមទាំងពូទាំងប្អូនហ្នឹងរួមគ្នាបានថាសមូហភាពកំណត់ហ្នឹងរួមគ្នាជាច្រើនរួមកំណត់ជាច្រើនហ្នឹងមានសិទ្ធជាម្ចាស់កម្មសិទ្ធដូចឡាស់មកភេលវាឲ្យយើងលើមកដូចជារបស់រត់ចឹងបាទអាហ្នឹងរបស់រត់រត់ក្រុមមានសិទ្ធិការពារដូចថាភ្នំបឹងទន្លេសមុទ្រចឹងបាទហើយរត់ចឹងក៏មានសិទ្ធិដែរបាទបាទមានសិទ្ធិជាសមូហភាពបាទទោះជាបុគ្គលក្តីជាសមូហភាពក្តីមានសិទ្ធិជាម្ចាស់កម្មសិទ្ធិបុគ្គលហ្នឹងអាចជាបុគ្គលជាមានដីផ្ទះស្រែទិញរបស់អីត្រូវមានកម្មសិទ្ធិរបស់ខ្លួនចឹងបាទបុគ្គលមានតែរូបប្រវត្តិបុគ្គលឬនីតិបុគ្គលដែលមានសិទ្ធិខ្មែរទេតើមានសិទ្ធិជាម្ចាស់កម្មសិទ្ធិលើដីធ្លីបាទសិទ្ធិខ្មែរថាយើងកើតនៅក្នុងស្រុកខ្មែរយើងមានសិទ្ធិខ្មែរតើយើងមានសិទ្ធិកាន់កាន់ប្រដីធ្លីអាចពេញរបស់ខ្មែរយើងពេញសិទ្ធិឡើងរូបប្រវត្តិបុគ្គលរូបប្រវត្តិបុគ្គលបាទបុគ្គលម្នាក់ម្នាក់រូបប្រវត្តិបុគ្គលឬនីតិបុគ្គលឬនីតិបុគ្គលនេះបងចាំចេះឥឡូវគេស្រោគេភ្ជាប់ណាមានតែរូបប្រវត្តិបុគ្គលឬនីតិបុគ្គលបាទ
នីតិច្បាប់អញ្ចឹងណាបាទអញ្ចឹងម្នាក់ក៏ដោយច្រើនអ្នកក៏ដោយដែលដែលមានច្បាប់នោះច្បាប់បានចែងមកឲ្យយើងហើយហើយថាយើងត្រូវធ្វើតាមច្បាប់ទោះបីម្នាក់ក៏ដោយច្រើនអ្នកក៏ដោយដែលមានសញ្ជាតិជាខ្មែរអូខ្មែរខ្ញុំខ្មែរអញ្ចឹងហើយអាអូខ្មែរអញ្ចឹងមានសញ្ជាតិជាខ្មែរណាទើបមានសិទ្ធជាម្ចាស់កម្មសិទ្ធលើដីភ្លីគេសំដៅថាចង់ទិញរបស់តែយើងទៅថាអូនចុះឡូវយើងសំដៅថាយើងខ្មែរគឺសញ្ជាតិយើងមិនខ្មែរមិនយ៉ាងណាអាបច្ចៈកំណើតយើងខ្មែរដាក់ពាក្យបាត់ខ្មែរអញ្ចឹងយើងអាចដឹងថាពីកំណើតយើងមកគឺយើងកើតនៅខ្មែរបាទគេធ្វើបច្ចៈអញ្ចឹងគេបច្ចៈហើយអាយើងមានសិទ្ធទេហ្នឹងបាទយើងមានសិទ្ធទេទីណាយើងដៃចាំចាក់ចាំសិទ្ធលើដៃព្រីអញ្ចឹងមានតែយើងជាម្ចាស់សញ្ជាតិជាខ្មែរទេបានមានសិទ្ធនេះជាម្ចាស់លើកម្មសិទ្ធលើដៃព្រីបាទរូបវ័នរបស់បានន័យថាគឺជាមនុស្សម្នាក់មិនតន់ខ្លាយទៅជាវិទ្យាសាស្ត្របាទកម្មសិទ្ធិឯកជនស្របច្បាប់ស្ថិតនៅក្រោមការគាំពារនៃច្បាប់កម្មសិទ្ធិឯកជនអញ្ចឹងកម្មសិទ្ធិរបស់យើងហ្នឹងរបស់យើងតខ្លួនអារបស់យើងតខ្លួនហ្នឹងគឺគឺរបស់យើងកម្មសិទ្ធិឯកជនស្របច្បាប់តើតាកម្មសិទ្ធិដែលរបស់យើងតហ្នឹងគឺវាស្របច្បាប់បានជាឋិតនៅក្រោមការគាំពារនៃច្បាប់តើតាច្បាប់អនុញ្ញាតឲ្យទីហោទីហោគាំពារវាច្បាប់ទីហោថាខ្ញុំមានម៉ូតូខ្ញុំចង់ទិញមកឲ្យស្របច្បាប់អញ្ចឹងអញ្ចឹងរត់ហ្នឹងពេលខ្ញុំបានម៉ូតូត្រូវតែរត់ហ្នឹងមេពោះមេភូមិម្ដងគឺយើងត្រូវប្រឹងគាត់ដើម្បីឲ្យជួយស្វែងរកម៉ូតូឲ្យយើងវិញអីរបស់ហ្នឹងយើងបានទិញមកស្របច្បាប់មានច្បាប់ហើយហើយចុះបើយើងអត់មានម៉ូតូស្របច្បាប់យកមានរបស់ស្របច្បាប់ទៅពឹងគេដល់ទៅរកបាទអត់មានច្បាប់ហ្នឹងទៅរកអីអញ្ចឹងមិនថាសំខាន់ហ្នឹងគឺយើងច្បាប់ហ្នឹងហើយបាទពឹងត្រេះពឹងមិនកើតបើមិនដឹងរបស់មកវិញណាបោះអីបាទបាទតែត្រូវបញ្ជាក់ពីយើងទិញទីរបស់គេគឺយើងតែម្ដងយើងដែលនឹងដកហូតកម្មសិទ្ធិទុកខ្ញុំជាប់មិញតិចកម្មសិទ្ធិឯកជនស្របច្បាប់ស្ថិតនៅក្រោមការគាំពារនៃច្បាប់ដែលនឹងដកហូតកម្មសិទ្ធិដែលនឹងដកហូតកម្មសិទ្ធិដែលនឹងដកហូតកម្មសិទ្ធិអំពីជនណាមួយបាននោះលុះត្រាតែប្រយោជន៍សាធារណៈតម្រូវឲ្យធ្វើក្នុងករណីដែលច្បាប់បានបញ្ញត្តិហើយត្រូវដល់សំណងជាមុនដោយសំរុំនឹងយុតិធម៌បាទទោះបីរត់របស់ណាថាត្រូវរត់ទៅតោកហើយត្រូវតោកឡូវយើងទៅវិញថាបញ្ហាអាយ៉ាដៃទីដងស្រោបច្បាស់អញ្ចឹងគេជាប់ណាគេជាប់ថាកម្មសិទ្ធិកម្មសិទ្ធិឯកជនស្រោបច្បាស់អញ្ចឹងគេជាប់មកដែលនឹងដកហូតបើសិនជាបើសិនជារដ្ឋត្រូវការដកហូតអំពីមហាជនណាមួយនោះលោកតាតែប្រយោជន៍សាធារណៈមិនមែនយកទៅប្រយោជន៍អ្នកឯងផ្ទាល់ខ្លួនទេមិនមែនប្រយោជន៍ទៅក្រុមអ្នកឯងទេបាទអានេះលោកតាតែរដ្ឋហើយត្រូវសងឲ្យទៅរដ្ឋសាធារណៈបានន័យថាប្រើប្រាស់ទូទៅតម្រូវឲ្យធ្វើបាទគេតម្រូវឲ្យធ្វើតើក៏មានសំណងស្រោបច្បាប់ក្នុងករណីដែលច្បាប់បានបញ្ញត្តិទុកណាច្បាប់បញ្ញត្តិទុកហើយត្រូវដល់សំណងជាមុន
ដោយសំរុំនិងយុត្តិធម៌អញ្ចឹងពេលគេសងមែនតកតាហើយបណ្ណែឲ្យមកឲ្យខ្ញុំឯងគាត់អត់ត្រូវតសងមុនបងមានការយល់ព្រមពីពលរដ្ឋពីម្ចាស់បាទអ្នកឯងអភិវឌ្ឍឯងអភិវឌ្ឍគាត់តែសងមុនឲ្យសងរំឲ្យយុត្តិធម៌ហ្នឹងចិត្តសំងផងច្បាប់បាទសំងស្របច្បាប់បាទបងជាចំណៃបរដ្ឋអាហ្នឹងរដ្ឋអត់មានសមទេចំណៃដូចជាចំណៃផ្លូវអីហ្នឹងសមបាទឧទាហរណ៍ដល់បងយើងធ្វើចូលហើយហ្នឹងខ្ញុំមកបានចេញទៅត្រូវរដ្ឋត្រូវជួយសមហ្នឹងតាមនងហ្នឹងហើយឧទាហរណ៍ពីមុនយើងមិនតមានចៃក្នុងច្បាប់អញ្ចឹងយើងធ្វើឲ្យតែប៉ះពាល់ដល់ប្រជារដ្ឋគាត់និយាយបោះវិញពីកងយើងហើយប៉ុន្តែបើថ្ងៃក្រោយតែពីពេលដែលគេចេញសមហើយអ្នកណាធ្វើមកមុខទីគេអត់សមទេគេបាយទៅដល់បាទយើងគេមិនដោះស្រាយយើងទេគេត្រូវតែកំពេចចោលបាទហើយយើងរំលោភលើច្បាប់រំលោភតាមហើយហើយយើងមុនធ្វើអីត្រូវហេតុមុំហ្នឹងហើយបាទរាល់ថ្ងៃយើងគិតទៅចប់ចប់ចប់នេះក្នុងនេះមេត្រា45ការរើសអើងគ្រប់ប្រភេទប្រឆាំងនឹងស្ត្រីភេទត្រូវបំបត្តិចោលបាទអញ្ចឹងអាការរើសអើងពីស្ត្រីភេទហ្នឹងសោយថាពុំសោយកាលពីមុនមកថាអីណាអឺ៣លោកគាត់ធ្វើអីកើតបាទតែលោកអត់ទេស្មើគ្នាការគ្រប់គ្នាដោនចិត្តស្មើគ្នាស្មើគ្នាអញ្ចឹងមកគេបង្កើតថា gender ណាបាទប្រឆាំងនឹងស្ត្រីភេទត្រូវលុបបំបាត់ចោលអញ្ចឹងដាច់ខាតត្រូវលុបបំបាត់ចោលអត់មានណាអត់មានប្តីហ្នឹងទៅធ្វើការក្រៅបានមួយមកមកប្រាប់ប្រពន្ធថាក្នុងផ្ទះឯងអត់រស់ពីអីផងណាឃើញហ៎តែបាទហើយបើខ្ញុំបើខ្ញុំស្រីខ្ញុំអត់ខ្ញុំអពុយយ៉ាហ្នឹងមកថាឲ្យតែលេងយំហ្នឹងហើយអត់ថាយកស្លាតទៅខ្លៃគេថាចេះពូទូបីប្តីក៏ដោយប្រពន្ធយ៉ាងពីរនេះគឺមានសិទ្ធិស្មើគ្នាបាទបើប្រពន្ធក៏រស់ទីជួយដល់ក្រៅឯនោះទៀតការវាប្រសម្បត្តិទៀតក៏សិទ្ធិស្មើគ្នាបាទអត់គេតាមប្តីទីប្រពន្ធដើររស់ទីឥឡូវចេះឥឡូវទីហោថាយកពួកក្នុងលក្ខខណ្ឌនិយាយយកគឺពេលរមករដូចគ្នាប្រពន្ធទុកដាក់ក្នុងផ្ទះគាត់អត់រអីតែគាត់ទុកដាក់ក្នុងផ្ទះមើលកូនមើលខាងមើលចានមើលខាងណាប៉ុន្តែទីហោថាឡូយើងនិយាយអត់ហើយតែមិនខ្លាំងពេលណាគាត់បាយបាក់គ្នាគាត់ទីហោណាទីហោថាគាត់បាយបាក់គ្នាគឺទ្រពដែលបានមកហ្នឹងគេចាត់ទុកថាទ្រពភុកគាត់ថាទ្រពរួមដៃពុនអញ្ចឹងគេត្រូវចែកផ្នែកជាពីរស្មើនេះឃើញទេអាហ្នឹងយើងនិយាយឲ្យនិយាយយល់ណាអូនថ្ងៃពេកមិនទេអូនថ្ងៃពេកមិនទេមកណាតាមបានទេជួយចែកជួយមកមកនេះមកបានចិត្តធំអញ្ចឹងខ្ញុំសុំបន្តការធ្វើអាជីវកម្មលើការងាររបស់ស្ត្រីត្រូវហាមឃាត់ជូតោចុះចុះចុះអានេះខ្ញុំយល់ហើយណាធ្វើការធ្វើអាជីវកម្មលើការងាររបស់ស្ត្រីមិនមែនលើកម្លាំងណាមិនមែនលើស្ត្រីទេលើការងារប្រើស្ត្រីគូកម្លាំងណាយ៉ាងខ្លឹមសារច្រឡំថាយកគេទៅលក់យកគេទៅជួញដូរអីខុសច្បាប់ហ្នឹងអត់ទេកម្លាំងឡើងបាទនេះការធ្វើអាជីវកម្មលើការងាររបស់ស្ត្រីត្រូវហាមឃាត់ប្រកបការងារទេយើងយកកម្លាំងស្ត្រីទៅប្រើគូខ្លួនឯងណាគេធ្វើលើកម្លាំងហ្នឹងមែនទេថាដល់ពូមិនតាមទេគេមកច្បាប់បាទអាជីវកម្មទេគាត់ហ្នឹងណាត្រីក៏កម្លាំងប៉ុណ្ណេះយើងអត់ធ្វើហូបប៉ុណ្ណេះបាទការរំលងទីហោថាមួយថ្ងៃ8ម៉ោងអ្នករោងចក្រធ្វើការមួយថ្ងៃនេះ8ម៉ោងអញ្ចឹងតាមកម្លាំងសមត្ថភាពបើសិនជាលោកតែលោកតែបើសិនជា
ប្រើគាត់ឲ្យពោះឬក៏បង្ខំគាត់ឲ្យពោះពេលវេលាដែលគាត់ធ្វើហ្នឹងដែលគ្មានតែថាមានចៃនៅក្នុងហ្នឹងហើយបានតែថាគេហាមឲ្យបានថាហាមគាត់ទៅហាមគាត់ឲ្យស្ម័គ្រចិត្តតែបើស្ម័គ្រចិត្តធ្វើអាហ្នឹងរឿងរបស់ថាបានបើស្ម័គ្រចិត្តធ្វើអាហ្នឹងរឿងគាត់បានបុរសនិងស្ត្រីមានសិទ្ធិស្មើគ្នាក្នុងគ្រប់វិស័យទាំងអស់ជាពិសេសក្នុងអាពាហ៍ពិពាហ៍និងគ្រួសារបុរសនិងស្ត្រីមានសិទ្ធិស្មើគ្នាក្នុងគ្រប់វិស័យទាំងអស់តើវិស័យនេះតិចទេវិស័យយើងនិយាយទៅដូចជាតិចការងារផ្សេងៗវិស័យធ្វើចការក៏ដូចជាគ្នាវិស័យសាខាកម្មវិស័យនេះវិស័យនេះនិយាយថាអាការអារបរឬក៏មកអាជីវកម្មដែលគាត់ធ្វើការងារហ្នឹងគេនិយាយរួមណាវិស័យជាថាចង់ការគ្រប់វិស័យទាំងសាខាកម្មការរោងចក្រធ្វើបានយើងបានធ្វើបានធ្វើយើងអាចបង្កើតបានការរោងចក្រឯងក៏បានអាចបង្កើតបានឥឡូវឧទាហរណ៍មេគុំរកធ្វើការស្រីក៏ធ្វើការបានបានបុរសនិងស្ត្រីមានសិទ្ធិស្មើគ្នាក្នុងគ្រប់វិស័យទាំងអស់ជាពិសេសក្នុងអាពាហ៍ពិពាហ៍និងគ្រួសារនេះអាហ្នឹងគេភ្ជាប់ឯណាភ្ជាប់អំពីនេះសិទ្ធិស្រីក៏មានការមានឈ្មោះអាចារ្យបានបុរសឯងការបានឯងមើលគុណគ្រួសារបានបុរសនិងស្ត្រីមានសិទ្ធិស្មើគ្នានេះបុរសនិងស្ត្រីមានសិទ្ធិស្មើគ្នាគេអត់និយាយអំពីក្នុងអាពាហ៍ពិពាហ៍ហ្នឹងគេអត់និយាយអំពីទ្រព្យសម្បត្តិទេគេនិយាយអំពីសិទ្ធិគុំគុំអណ្ដៃថាពេលគ្នាការថាពេលគ្នាការទៅបង្ខំគ្នាថាទៅចិត្តដល់កន្លែងហ្នឹងដូចថាអញ្ចឹងពូសិទ្ធិស្មើគ្នាក្នុងអាពាហ៍ពិពាហ៍អញ្ចឹងអញ្ចឹងពេលក្នុងលក្ខខណ្ឌរៀបអាពាហ៍ពិពាហ៍ហ្នឹងខ្ញុំអង្គុយអញ្ចឹងប្តីប្រពន្ធរៀបការអញ្ចឹងណាតែខ្ញុំមិនគាត់ហ្នឹងគឺស្មើគ្នាអត់មានបែងចែកថាអ្នកឯងអាចជុំទេខ្ញុំនេះអ្នកស្រែអត់មានទេព្រោះឲ្យមើលឲ្យបែកបាក់មើលឲ្យច្បុកច្បល់មើលឲ្យប៉ះពាល់នៅក្នុងហ្នឹងណាសម្រាប់ពេលព្រះយើងរៀបពេលយើងធ្វើកិច្ចក្នុងពេលមុខគ្នាឲ្យអស់ហើយនឹងក្រុមហើយនឹងគ្រួសារឃើញទេនៅក្នុងគ្រួសារហើយចុះបើមួយថ្ងៃមួយថ្ងៃអារ៉ូស៊ីរ៉ូស៊ីកើតអាឡៃរើសអើប្រពន្ធអាទៅវិញ10មានឡើយអ្នកឯងមកហ្នឹងមកខ្លួនតេអ្នកឯងមកមានពោះហើយទឹកហ្នឹងឃើញហ្នឹងអញ្ចឹងអត់មានទេអត់មានត្រូវឲ្យខ្ញុំព្រៀងមិនទេថាញ៉ាំពីអ្នកគ្រីបអូនស្រីខ្ញុំចម្រុះអញ្ចឹងគាំពីអ្នកស្រឡាញ់ពីអ្នកគ្រីបអនាគតហ្នឹងតែខ្ញុំព្រៀងទី2ទី2មិនដែរឪពុកនឹងនាំទៀតមិនឲ្យព្រៀងមិនដែរឪពុកមើលបាទមិនដែរឪពុកនឹងថាយកជួយកូនហ្នឹងអានោះអាព្រមព្រៀងគ្នាឲ្យរើសអើងបាទហ្នឹងគឺសិទ្ធិស្មើគ្នាហ្នឹងហើយណាខ្ញុំស្រឡាញ់ម៉ែអ៊ុកខ្ញុំខ្ញុំស្រឡាញ់ម៉ែអ៊ុកអូនណាស់ដូចគ្នាអាពាហ៍ពិពាហ៍ត្រូវធ្វើតាមលក្ខខណ្ឌដែលមានចែងក្នុងច្បាប់និងតាមគោលការណ៍ស្ម័គ្រចិត្តប្តីមួយប្រពន្ធមួយតែអត់ឲ្យយកប្រពន្ធច្រើនទេអានោះក្នុងច្បាប់ហើយបាទខ្ញុំលុយដែរ2លានគេគេមានអត្ថិភាពខ្លាំងលុយវាច្រើនយកមកអត់ទេយើងនិយាយតែក្នុងនេះក៏មិនទេពេញទីក្នុងតាមហើយឥឡូវទីហោពូមានប្រពន្ធមួយគេចែកក្នុងច្បាប់ថាប្តីមួយប្រពន្ធមួយពូគាត់មួយអត់ឲ្យមានប្រពន្ធពីរពូយក2យកបានខុសពូឥឡូវពូច្បាប់បាទប្រាប់ខុសនឹងច្បាប់ពូអ្នកខុសមិនមែនច្បាប់ខុសណាយើងខុសនឹងប៉ាតែចែកបានមកចែកមកយកយើងមិនយកបានខុសថាមកយកយើងយកឥឡូវខ្ញុំអានឡើងវិញណាឲ្យចាប់ទៅលើអាពាហ៍ពិពាហ៍ត្រូវធ្វើតាមលក្ខខណ្ឌដែលមានចែងក្នុងច្បាប់តែលក្ខខណ្ឌក្នុងច្បាប់ហ្នឹងមានអីអាពាហ៍ពិពាហ៍มันធ្វើអាកដាអាកេតាស៊ីវិលអីបាទចាំចាំព
ពេលដាក់បង្ការមុនពេលមុនខែមុនបាទដើម្បីងាយស្រួលដល់ទីទីសំខាន់ណាដែលមានពាក់ព័ន្ធគេនឹងមកដាក់ផ្ដោតអញ្ចឹងទៅមកឲ្យគេតវ៉ាអញ្ចឹងត្រូវធ្វើតាមលក្ខខណ្ឌដែលមានចែងក្នុងច្បាប់អ្នកលក្ខខណ្ឌក្នុងចែងច្បាប់បញ្ជាក់ហើយថាគេធ្វើត្រូវធ្វើអាកាសពីពីមុននឹងអាពីពីគេត្រូវប្រកាសធ្វើក្រដាសប្រកាសអញ្ចឹងណាបងអាញ្ញាតាមប្រកាសនឹងតាមគោលការណ៍ស្ម័គ្រចិត្តប្តីមួយប្រពន្ធមួយអញ្ចឹងអត់មានការបង្ខិតបង្ខំទេការបង្ខិតបង្ខំបាទបាទទេបង្ខិតបង្ខំម៉ែអូខិតខំប៉ុន្តែដល់ពេលការកែហើយគោលបានអត់បានណោនេះឲ្យមិនសងវិញមកអត់មិនក្រណាឯកតោណាមកគ្រោះអាគឺមិនដូចវាណាមានហាមេត្រា46អំពើលក់ដូរមនុស្សអំពើធ្វើអាជីវកម្មផ្នែកពេទ្យកម្មនិងអំពើអាហភាសដែលប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់នារីត្រូវហាមឃាត់បាទដាក់ឲ្យបោកដូរដល់ជួយត្រីដែរពេទ្យណាដូរមនុស្សអាយអាពីហ្នឹងមិនអោយផុតទៅផុតបងគុំគុំគុំពេលបងស្រាយគុំពេលបងស្រាយបងស្រាយតាមខ្លឹមសារពីនីមួយនីមួយបងងាយយល់ដល់អ្នកគ្នាខ្ញុំអោយម្លងអាណានេះឲ្យតែម្លងងងនេះទៅបាទឥឡូវគេនិយាយណាអំពើជូនដូរអំពើលក់ដូរដូរមនុស្សបាទអំពើធ្វើអាជីវកម្មផ្នែកពេទ្យកម្មអាកម្មហ្នឹងអំពើដែរបាទត្រីធ្វើកាត់ចាចាស្រាប់ប្រើដំណាឲ្យប្រុសអីចឹងណាបាទត្រូវអាភិក៏មិនត្រូវថតឬដាក់តាមតែហ្នឹងអំពើអាភិបាទអញ្ចឹងអញ្ចឹងបាននេះថាគេប្រកាសហ្នឹងដើម្បីឲ្យយើងគោរពសិទ្ធិនេះឲ្យបាទអាភិដែលប៉ះពាល់ដល់សេចក្តីថ្នូររបស់នារីត្រូវហាមឃាត់បាទអញ្ចឹងអាសេចក្តីថ្លៃថ្នូរយើងយល់ហើយត្រូវហាមឃាត់មិនឲ្យមានការបញ្ឈប់នារីពីការងារដោយមូលហេតុមានគាត់អញ្ចឹងអត់មានយកអត់មានយកលក្ខណាមួយឬអត់យកហេតុផលណាមួយដែលបញ្ឈប់ការងារស្ត្រីហ្នឹងតែគាត់មានគាត់មិនឲ្យឈប់ពីការងារថាអ្នកឯងហ្នឹងធ្វើការឲ្យបានពេញលេញក្នុងការងារដូចគេអញ្ចឹងណាអញ្ចឹងទៅយកលក្ខអញ្ចឹងយកទៅបញ្ឈប់គាត់គឺច្បាប់ហាមគាត់អត់មានឲ្យរំលោភ